នឹង basic ទីមួយយើងថានៅពេលដែលយើងរត់ណាយើងរត់ចាប់ផ្ដើមសរីរាង្គរបស់យើងចាប់ផ្ដើមទ្រាំទ្រ stress ខ្លាំងហើយពេលដែលយើងសម្រាកទៅគឺយើងអាចរត់បន្តបានមានន័យថាយើងរត់កម្លាំងរយៈពេល វ៉ាវ រាងកាយរបស់យើង នផាយោ ហ៊ានតែយើងឈប់យើងអាចបន្តទៅបានទៀតទេអញ្ចឹងអធិដ្ឋានទៅព្រះអំឡុងពេលនោះសូមកម្លាំងមកពីព្រះគិតថាបើខ្ញុំរត់ម្នាក់ខ្ញុំប្រើកម្លាំងគឺខ្ញុំរត់អត់កើតទេខ្ញុំយើងយើងដឹងសរីរាង្គរបស់យើងអស់ហើយណាគឺដល់ខ្ញុំព្យាយាមបធូរដើម្បីឈប់ប៉ុន្តែខ្ញុំរត់តែឈឺចាប់នៅពេលដែលរត់ហ្នឹងពេលដែលយើងស្ពឹកទៅសរីរាង្គហ្នឹងវាប្រាប់មកកាន់ក្បាលយើងថាដំបូងវាឈឺចាប់វាម្នាក់ វាធ្ងន់ខ្លាំងវាវាប្រាប់យើងវាប្រាប់យើងវារំយោលឲ្យយើងតែពេលយើងរត់កាន់តែយូរទៅយើងទ្រាំយើងទំនឹកមួយការជិះចាប់នឹងពិបាកហ្នឹងណារត់ទៅយើងលែងដឹងហើយដោយសារតែសរីរាង្គនេះលែងបញ្ជូនមកគេហៅថាស្ពឹកស្ពឹកអស់អញ្ចឹងវាលែងប្រាប់យើងតែនៅពេលដែលយើងបធូរបន្ថយល្បឿនហ្នឹងខ្ញុំព្យាយាមចង់ចង់ដើរចង់ចង់ដើរទឹកទឹកវិញខ្ញុំកាន់តែបន្ថយសរីរាង្គខាងក្រោមហ្នឹងវាបញ្ជូនមកខ្ញុំវាប្រាប់ថាឥឡូវជិះចាប់ហើយជិះចាប់ខ្លាំង ជិះចាប់មិនរយពេញខ្លួនរយមកអញ្ចឹងខ្ញុំអត់បន្តឈប់ទៀតទេខ្ញុំត្រូវតែរត់ខ្ញុំប្រឹងតែរត់ត្រូវតែរត់ត្រូវតែរត់អធិដ្ឋានកដាលរត់រត់កដាលពី6គីឡូរហូតដល់8គីឡូអញ្ចឹងរយៈពេល2គីឡូជាងអាកម្លាំងអត់ទុកមួយអធិដ្ឋានឲ្យអរគុណព្រះមានប្រគុណរបស់ព្រះច្រើនអសមនេះគឺដឹងថាជីវិតដែលខ្លួនឯងបច្ចុប្បន្ននេះថ្ងៃណាមួយយើងនឹងដើរម្នាក់ឯង ដោយសារតែដំបូងយើងយើងពឹងទៅលើខ្លួនឯងកម្លាំងដែលយើងមានពី1គីឡូទៅ5គីឡូយើងពឹងលើសមត្ថភាពខ្លួនឯងយើងពឹងលើកម្រិតខ្លួនឯងយើងពឹងទៅលើអាអាបទពិសោធន៍ដែលយើងមានអឺយើងអាច train អីចឹងណាទាំងបេះដូងទាំងសួតរបស់យើងតែដល់ពេលឡើងទៅដល់6គីឡូវាវាដល់និយាយថារំលងនៃសមត្ថភាពរបស់យើងហើយហាន់គេមកមកហើយអញ្ចឹងមានន័យថាពឹងខ្លួនឯងក៏មិនរួចពឹងតែអ្នកនៅជុំវិញព្រោះនៅពេលដែលយើងរត់ទៅ នៅពេលដែលយើងយករត់គឺយើងអាចទាមទារកម្លាំងរបស់អ្នកដទៃមកបានដឹងទាមទារយ៉ាងម៉េចហើយមានន័យថាយើងរត់ឲ្យត្រូវផាត់ចាំងរបស់គេអាអាកំពុងតែរត់ហ្នឹងគេរត់ដែរអញ្ចឹងណាជើងយើងនឹងជើងគេដង្ហើមយើងដង្ហើមគេឲ្យស្មើគ្នាយើងទាញកម្លាំងគេបានដែរហើយអាខ្យល់បក់មកហ្នឹងគឺអ្នកដែលនៅមុខហ្នឹងគឺគេអ្នកនៅទទួលអញ្ចឹងយើងបាំងខ្យល់យើងមានកម្លាំងក្នុងការរត់អញ្ចឹងគេអមយើងបានតែដល់ពេលយូរយូរទៅអាកម្លាំងរបស់អ្នកដទៃក៏ពិបាកយកអាផាក់ចាជាមួយគេហ្នឹងក៏ពិបាកស្មានស្មានដល់ស្មានអត់ត្រូវទៀត អញ្ចឹងអត់មានអ្នកជំនួយអីក្នុងការអូសគ្នាទៅមុខបានទេខ្លួនឯងក៏វេទនាទៀតអធិដ្ឋានដល់តែអធិដ្ឋានរួមទៅចាក់ដល់តែជាក់ដៃជាក់ជើងទៅខ្លះជាក់ដៃពេលភ័យទេខ្លាចគាំងបេះដូងរត់គាំងបេះដូងដែរតែពេលរត់រត់ទៅចាប់ដើមលែងដឹងលែងដឹងខ្លួនឯងលែងដឹងរហូតទៅដល់ដល់ទីចុងបញ្ចប់ខ្ញុំខ្ញុំរត់បានមើលអឺអ្នកលេខ1គេហ្នឹង10គីឡូគេរត់អឺ ចំណាយពេលអស់តែ40នាទី10គីឡូ40នាទី10គីឡូ40នាទីអញ្ចឹងមានន័យថាគេ